សម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Biden ដែលជាមេធំរបស់កម្មវិធីកំសាន្តវីដេអូខ្លីៗ TikTok គ្រោងវិនិយោគជាទឹកប្រាក់ជាង2000លានដុល្លារអាមេរិកនៅក្នុងវិស័យ AI នៅប្រទេសម៉ាឡេស៊ីរដ្ឋមន្ត្រីវិនិយោគពាណិជ្ជកម្មនិងឧស្សាហកម្មម៉ាឡេស៊ីបានប្រកាសថាក្រុមហ៊ុនចិន Biden ដែលជាមេធំរបស់កម្មវិធីកំសាន្តវីដេអូខ្លីៗ TikTok គ្រោងនឹងវិនិយោគប្រហែល 2.13 លានដុល្លារដើម្បីបង្កើតមជ្ឈមណ្ឌលបញ្ញាសិប្បនិម្មិត AI នៅក្នុងប្រទេសម៉ាឡេស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោកតាំងគូ Zafru Aziz បានលើកឡើងថាការវិនិយោគនេះមានគោលបំណងប្រែក្លាយម៉ាឡេស៊ីទៅជាមជ្ឈមណ្ឌល AI ក្នុងតំបន់ហើយនឹងរួមបញ្ចូលផងដែរនឹងការពង្រីកមជ្ឈមណ្ឌលទាំងនេះនៅក្នុងរដ្ឋ Johor ប្រទេសម៉ាឡេស៊ីជាមួយនឹងការវិនិយោគបន្ថែមចំនួន 1.5 លានរីងគីតឬប្រហែលជាង3លានដុល្លារលោកបានសម្ដែងការជឿជាក់តាមរយៈការបង្ហោះសារនៅលើបណ្ដាញសង្គមអ៊ិចថាការវិនិយោគបន្ថែមរបស់ Biden នឹងជួយប្រទេសម៉ាឡេស៊ីឲ្យសម្រេចបាននូវគោលដៅរបស់ខ្លួនក្នុងការរីកលូតលាស់សេដ្ឋកិច្ច Digital ដល់ 22.6% នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសម៉ាឡេស៊ីនៅក្នុងឆ្នាំ2025ខាងមុខនេះគួរជម្រាបថាការប្រកាសនេះធ្វើឡើងបន្ទាប់ពីការវិនិយោគដ៏ធំស្រលៀងគ្នានេះនៅក្នុងប្រទេសម៉ាឡេស៊ីដែលក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងទៀតក្នុងរយៈពេលប្រហែលខែថ្មីៗនេះនៅក្នុងនោះក្រុមហ៊ុន Google បាននិយាយថាខ្លួនកំពុងរៀបចំផែនការវិនិយោគប្រមាណ2000លានដុល្លារដើម្បីអភិវឌ្ឍមជ្ឈមណ្ឌលទិន្នន័យដំបងរបស់ខ្លួននិង Google Cloud នៅក្នុងតំបន់នៅក្នុងប្រទេសម៉ាឡេស៊ីខណៈដែលក្រុមហ៊ុន Microsoft បាននិយាយថាខ្លួននឹងវិនិយោគប្រហែល 2.2 ពាន់លានដុល្លារដើម្បីពង្រីកសេវាកម្ម Cloud និង AI នៅទីនោះផងដែរ